ចតឡានចាំបផ្លែអរ៉ាដាក់សបត់លើទៅវៃសបត់ផ្សាយចេញពីក្មួយពូអាចក្រៃខ្ញុំបានធ្វើឲ្យខូចឡានពូកពិតបាជាវាហើយឥឡូវវាតែសុខកាលា2ទឹកទេសូមអរគុណបុរសម្នាក់នេះខំប្រឹងគប់វេតប៉ោងឡើងមកកណោដើម្បីចង់បានអានោះឆ្កែធំនឹងយកទៅតាំងនៅផ្ទះគាត់នៅពេលដែលគប់បានហើយគេហុចឲ្យដាក់លើដីបែកខ្ចាយខ្ទេចអស់ចំណែកលោកពូម្នាក់នេះក៏ពងតែរត់ស្រាប់តែរត់ខ្លាំងពេកដាច់ម៉ាត់ខូចខ្ទេចឡានមួយនេះបើកលឿនអស់ទាស់ប៉ុន្តែកាច់ចកូតឈុលស្រាប់តែមានអីទើសជាមួយនឹងគូតខូចដាច់កង់សាតែនទឹកបដូរឌីសៃត្រូវបាត់ធ្លីខ្ទេចខ្ទីគួរឲ្យស្ដាយពិតបែតជួខ្លាំងអស់ទាស់គេស្រែកថាចូលជ្រើដាស់ចូលជ្រើដាស់គិតទៅហិតចូលដាក់យោទីបំផុតបារៀលក៏មិនបាត់ផងឥឡូវយើងមកមើលបន្លោះនេះស្វាតស្អីខ្វៀតអីចៃដតអីទឹកហូរមកភ្លុចវិច្ឆ័យអីវ៉ាន់ឲ្យលោកពូម្នាក់នោះស្រាប់តែចាប់មើលប្រយ័ត្នធ្លាក់ដបបួយបាច់ទឹកខ្ចាយពេញកុំព្យូទ័រឥឡូវយើងមកមើលនេះណែទប់មិនឈ្នះមានតម្ងន់ធ្ងន់រុញឡើងបន្តិចស្រាប់តែរបូតខ្សែធ្លាក់បាច់ខ្ចាយខ្ទេចបន្ទាប់ពីនេះហើយក៏យកទៅសក់មកវាយជាមួយពេញប៉ោះមានដាបាច់ទៅសក់បុកជាមួយទូបាច់កញ្ចក់ខ្ទេចឥឡូវយើងមកមើលខ្ទើយម្នាក់នេះគឺពុតជាលយអស់ទោះតែម្ដងហើយអូ my god ពូម្នាក់នេះដាក់មកតំហឹងទៅស្រាប់តែចប់កញ្ចក់ឡាតគេក៏ពូដាក់បជាត្រូនទីបផុតបុកជាមួយនឹងដបោធ្លាក់មកចូលទឹកភ្លុកឥឡូវយើងមកមើលពូម្នាក់នេះវិញម្ដងអង្គុយមើលស្អីគេកំពុងតែចេញពីក្នុងរូដូបោកពុកតាផ្សាគូតខាងកងកំឲ្យវាចូលទឹកពីដាស្រាប់តែផ្សាភ្លេចមើលលើឆេះខ្ទេចខ្ទីអស់ឌៀកក្មួយពូអាចរៃអត់ការគេធ្វើឥឡូវវាបោចាក់សោទ្វារហើយជាប់រើដោពូធាក់កំទេចចោលឡានបកគ្រឿងនេះបដឹកមកពីដាទេស្រាប់តែបោចេញតាមចដើនេះគឺវាដាធ្លាក់ចូលបុកបាក់បុកខ្ទេចទីអរប្រដឹកថៃនេះស្រាប់តែសុកសុកដាច់បាក់កដាតហោះឡើងទៅឋានប្រអិតបាត់ហើយចំដៃអាឡារីវីវាដឹកថៃវាចោកដាច់គូតបាជាភៀកវាដាដាច់កោក្រោយទីហមកដងនឹងពូពេញទៅដោយមានភ្លៀងទាំងអស់មិនដឹកវាបោពីដាពីដីវាបោចូលពេញផ្ទះឯងតបោអានេះច្រៃដែលខ្ញុំទៅតែធ្វើថ្មីចែដាក់ការ៉ូមួយប្រអែបដៃអីដាក់ទៅអូទូមួយតម្លៃប្រហែលជាខ្ទង់100ដុល្លារដាក់ចុះពីលើមកក្រោមមិនប្រយ័ត្នដាច់ខ្សែធ្លាក់បែកខ្ទេចអូខេកំពូលអ្នកលាងតែម្ដងសូម្បីតែម៉ាស៊ីនមួយនេះក៏យកមកលាងដែរខូចខ្ទេចអាលីគ្រប់ហូតឡានទំនើបបើកខុសផ្លូវចូលកន្លែងទឹកហូរស្រាប់តែលិចខ្ទេចខ្ទីអូខេឥឡូវយើងមកមើលទាំងអស់គ្នាមានដាកាច់ចកូតទៅឡើងទៅលើនេះថាឆ្លងផុតទីបផុតជាប់ស្យីកោះស្រាស្ដាយថ្មីស្រាប់តែហោះទៅបុកជាមួយនឹងពូផ្លើគេនៅខាងលើបាក់ពូផ្លើគេខ្ចាយម៉ូតូតម្លៃថ្លៃខូចខ្ទេច
មិនដឹងជាចុះតាមណានោះទេបែរជាចូលមកក្នុងផ្លូវរថភ្លើងវិញអេរាក់បើកដល់កំពូលនៅពេលដែលឆ្មារបស់យើងខ្លាចទៅជាមនុស្សម្នាក់ដែលឆ្លើយបំផុតឡានបលីសមកគ្រឿងនេះចុះទៅស្រាប់តែវាដាដាក់តាមេតផែនទីដឹកចុះក្រុងទឹកស្រាប់តែជាប់ស្យាយក្រុងទឹកដឹកលៃបាទទៅជួយគេបរោយក្តៅក្រហាយខ្លាំងពិតមែនសិតតែប្រអប់ iPad ប៉ុនប៉ុនណានៃធ្លាក់មកទាំងអស់យកទៅពីលើចុះទៅក្រៅគៀតបាទអីបួយធ្លាក់ទៅអស់លីតែតែទឹកស្រាបដូរីស័យស្រាប់តែស្លេកតិចតីពូរកត់ផកទប់ផកលិតផកទប់ផកលិតផកទប់ហើយសវឹករបបនេះមិនមែន F22 Raptor ឬ F150 Raptor ស្រាប់តែវាអីធ្លាក់ពីលើចុះកោបដាច់កោបបច្ចុប្បន្នបាទនៅពេលដែលកូនរបស់យើងអាសាជ្រុលអាសាខ្លាំងពេកទៅលេយោបោកលៀកខ្ទេចខូចខ្ទេចខ្ទីអស់ត្មងធ្លាក់មកចំជាមួយគូតឡានកបិតគ្មានសល់ឡើងជិះតែមួយនោះទេស្រាប់តែមានអីដួលទៅប៉ះជាមួយម៉ូតូគេដួលទៅអស់គ្នាបដោយខូចអស់លីចង់ខ្លាំងពេកទីបំផុតបែរជាដេកនៅក្នុងទឹកនឹងស្អាតពូរាក់បើកនេះក៏ពិតជាតប៉ែពិតបែបឡានទំនើបត្រូវបាត់ខូចខ្ទេចខ្ទីនៅសល់តែកន្លែងអង្គុយដឹកថៃនោះទេរាក់បើកឬបើកសាហាវពេកបើទៅខូចអស់លីស្ដាយអស់ទាស់ពូនេះក៏វាយអត់ចូលក៏ខំកាច់អាប្រាប់វាយទឹកចោលតែកាច់ហើយអត់ចូលភ្លុចកពតាកុយលេងមិនដឹងលាន់សម្លេងស្អីគេអូសតាមខ្នល់ស្រាប់តែមានអីបាយឲ្យឡានប្រពន្ធតាដីបាយជាអូសឡានតូចមួយក៏កាត់ពេញខ្នល់ទាំងអស់ត្បូងស្លាប់យន្តហោះនេះមិនដឹងថៃនោះទេសោកសោកស្រាប់តែបាក់ធ្លាក់មកចុះក្រំភ្លឹបខំរួចទៅមេដាខំធ្វើឡាវកាយកន្លែងចាក់ DJ ខ្លាចទៅជាកបតិចអស់លីឡានទំនើបចូលចាក់សាំងស្រាប់តែចាក់ចាក់ឆេះទ្រុលនំខេតមកហើយប៉ុន្តែប្រហែលជាមិនបានហូបនោះទេអ៊ំបัวទើបតែទិញមកថ្មីចេះប៉ុន្តែមិនប្រយ័ត្នអាយ៉ែថយក្រោយបុកបាក់តិចអស់ចង់បង្រៀនកូនឲ្យវាឆាប់ចេះបើកឡានវាជាប់ហ្គែបាត់ទៅហឹកប៊ូជក៏អត់ទាត់បុកតិចអូអលីអាប់សូរីអូខេឥឡូវយើងមកមើលអានេះវិញបលឹកដាច់កកបុកបាត់ចូលជាសហការហៀប្រៃបីទាំងអស់ក្រាសម្រាប់វាយកូនគោស្រាប់តែមានអីខ្យល់ខ្លាំងពេកប៉ៅមកចំកណ្ដាលបុកពូនោះឡានទំនើបស្រាប់តែបើកបោឆេះនៅខាងក្រោយគូតហើយផ្សាយជុកត្បងបដិខប់ទឹកត្បោកបើកបោទឹះទៅបុយទៅយោរបស់គេធ្លីកតិចទីអស់ចង់ចេញស្តាយថ្មីយកកញ្ចក់ឡានមកកោះស្រាវាដាក់បាក់កញ្ចក់ខ្ទេច
នេះបាទទៅហៅថាកពូអ្នកជ្រែឡាជ្រែទៅដាច់កង់មួយយ៉ាងបោះម៉ាស៊ីនទៅតែទិញមកថាធ្វើឡាតូចមួយជប់កដបឆែបបែកខ្ទេចអស់កន្លែងវៃកូនគោខ្លាយទៅជាជ្រោះស្នែបដូរនិស័យគួយលេខទឹកនឹងតបទៅនៅពេលដែលយើងជួអ្នកជំនាញមកខុសគោដៅឡាននេះមើលទៅម៉ែអាថ្លៃដោយដេវីដាគប់បោកបែកកញ្ចក់ខ្ទេចឡាទៅលើផងកពួរបដិរូបភាពជាមួយនឹងឡានទំនើបទំនើបចតឲ្យមើលដឹកឡានពុរុសថៃគាត់បើកទៅបុកឡានគេថ្មីចេះបើសិននេះជាឡានរបស់ប្រិមិត្តតើប្រិមិត្តមានអារម្មណ៍បែបណាដែរអាកូននេះក៏ពុតច្រឡោយអស់ទាស់នាំគ្នាវាយទូទូប្រព័ន្ធណានៃបែកខ្ទេចអស់ឡានពូនេះមិនដឹងគាត់ដឹកស្អីនោះទេឈើនៅខាងក្រោយស្រាប់តែមានអីបើកលឿនពេកធ្លាក់ឈើខ្ទេចហើយនេះក៏ជាឡានទំនើបដែរបើកមកចូលក្លុកដោយសារទៀបពេកពីតាខូចអស់អលីខាងខោសិតតែកំពូលឡានទំនើបហើយប៉ុន្តែហោះខ្លាំងពេកស្រាប់តែកពុតកង់ចូលគ្នា